បាទសួស្តីបងប្អូនអញ្ចឹងកុំឲ្យខាត់ពេលយូរសូមចាប់ដើមតែម្ដងព្រោះថាបងប្អូនទាំងអស់គ្នាបាទបានឃើញនៅក្នុងតាមណែរួចទៅហើយបាទណាបាទតោះអញ្ចឹងបើសិនជាបងប្អូននេះនេះបាទចង់បានកម្មវិធីនេះបាទ Cambridge Advanced Learner Dictionary ណាបងប្អូនចង់បានកម្មវិធីនេះមកប្រើដោយមិនបាច់ចាំប្រើអ៊ីនធឺណិតបាទព្រោះកម្មវិធីខ្លះគេត្រូវការលក់អញ្ចឹងត្រូវការអ៊ីនធឺណិតអញ្ចឹងទៅណាបាទមិនចង់បានឲ្យបងប្អូនប្រើអស់ហ្នឹងទេបាទចឹងយើងប្រើអានេះមកវាស្រួលដែរព្រោះបាទខ្ញុំបានប្រើតាហ្នឹងដែរទេបាទបាទវាមានលេង UK និងលេង US ណាហើយយើងមិនបាច់ប្រើអ៊ីនធឺណិតទេណាបាទវាមានច្រើនពាក្យបាទរាប់ពាន់រាប់ម៉ឺនពាក្យបាទបាទឃើញទេបាទហើយនិយាយមកគឺតង់ជំនឿល្អតែម្ដងបាទអញ្ចឹងសូមចាប់ដើមបើសិនបងប្អូនចង់បានកម្មវិធីមួយនេះបាទបងប្អូនអាចតាក់ទងខ្ញុំបាទបានណាតែខ្ញុំនឹងបង្ហាញលេខទូរស័ព្ទនៅខាងក្រោមបាទលេខខាងក្រោមគឺលេខ Telegram ខ្ញុំអញ្ចឹងខ្ញុំអាចនឹងផ្ញើកម្មវិធីនឹងឲ្យនេះ software គឺនៅក្នុងទូរកុំព្យូទ័រខ្ញុំឡាយទេបាទបងប្អូនបាទឬក៏អាចបងប្អូនចុចតាម link ដែលខ្ញុំបានបោះនៅក្នុង comment ខាងក្រោមណាបាទតោះអញ្ចឹងបើសិនបងប្អូនចាំមកកម្មវិធីហ្នឹងបងប្អូនតែតុងខ្ញុំបាទបានហើយរបៀបនៃការម្លងអត់មានបាក់ទេបាទបងប្អូនគាត់តែចុចបាទចូលកម្មវិធីហ្នឹងហើយបាទហើយយើងនិយាយចុចខាងក្រោមមកបាទបងប្អូនចុចវា set up អញ្ចឹងដល់ពេលនេះវាចេញលេខកូដបាទវាចេញលេខកូដនេះអញ្ចឹងបងប្អូនខ្ញុំបាទអត់សុំអត់ប្រាប់ទេបាទអញ្ចឹងលេខកូដនេះនឹងបង្ហាញជូនបងប្អូនដល់ពេលបងប្អូនឆានមកកាន់ខ្ញុំបាទណាបាទចុះខ្ញុំបាទនឹងបង្ហាញជូនណាបាទរាល់លេខកូដមួយគឺខ្ញុំបាទនឹងបង្ហាញនៅពេលដែលបងប្អូនតាក់ទងមកខ្ញុំម្នាក់គឺខ្ញុំឲ្យប្រើហ្នឹងគឺលេខកូដមួយបាទអ្នកផ្សេងទៀតគឺលេខកូដផ្សេងទៀតហើយណាបាទហើយខ្ញុំបាទមិនលុបអីទេបងប្អូនអាចមកតាក់ទងខ្ញុំបាទបានគឺខ្ញុំនឹងធ្វើការសែនជូនតែម្ដងបាទពេលយើងចុចលេខកូដចូលឲ្យអស់ហើយបងប្អូនចុចអូខេបាទហើយនឹងនិចរហូតមកគឺវាបានហើយបាទម្លងបានអូខេហើយមិនបាក់ណាបាទនឹងអរគុណបងប្អូនដែលបានទស្សនានៅវីដេអូនេះហើយសង្ឃឹមថាបងប្អូនពេញចិត្តហើយបើសិនពេញចិត្តកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូបាទបន្ថែមទៀតពី Channel ខ្ញុំបាទសម្រាប់ពេលខ្ញុំបាទសូមអរគុណសូមជម្រាបលា